ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Page នៃពីជប៉ុនទាំងអស់គ្នាលើកម្មវិធី Share to You 168នៅក្នុងវេទិកា JLPT N3 នៃមេរៀនទី6ថ្ងៃនេះយើងនឹងលើកឡើងអំពីវេទិកាមួយទៀតដែលវេទិកានេះមានឈ្មោះថា Nani Nani Kara Nani Nani ni Kakete Nani Nani Kara Nani Nani Kakete គឺជាវេទិកាមួយដែលយើងប្រើប្រាស់ក្នុងអត្ថន័យក្នុងភាសាខ្មែរថានៅចន្លោះចាប់ពីអ្វីមួយរហូតដល់អ្វីមួយដែលនៅចន្លោះចាប់ពីអ្វីមួយទៅអ្វីមួយនេះគឺយើងអាចប្រើប្រាស់ជាមួយនឹងពេលវេលាកំបានឬក៏យើងអាចប្រើប្រាស់ទៅលើទីកន្លែងឬក៏អាចប្រើប្រាស់ទៅលើផ្នែកណាមួយទៅដល់ផ្នែកណាមួយជាដើមដូចទៅឧទាហរណ៍របស់ខ្ញុំបានលើកឡើងនៅក្នុងវិជ្ជាករបស់យើងអញ្ចឹងគឺ style មួយនេះឬក៏ style មួយនេះមានប្រជាប្រិយភាពនៅចន្លោះចាប់ពីឆ្នាំ1970រហូតដល់ឆ្នាំ1980ដូច្នេះយើងចង់និយាយជាភាសាខ្មែរនៅចន្លោះចាប់ពីឆ្នាំណារហូតដល់ឆ្នាំណានៅចន្លោះចាប់ពីកន្លែងណារហូតដល់កន្លែងណាហើយយើងចង់ប្រើប្រាស់ជាភាសាជប៉ុនតើគេប្រើប្រាស់វេយ្យាករណ៍មួយណាគឺគេប្រើប្រាស់នៅវេយ្យាករណ៍មួយនេះ kara kakete សម្រាប់ kara ni kakete ក្នុងវីដេអូមួយនេះខ្ញុំសូមមកឡើងអំពីការប្រើប្រាស់នៅវេយ្យាករណ៍មួយនេះមកបង្ហាញអ្នកតោគ្នាសង្ឃឹមថាអ្នកតោគ្នាអាចនឹងចាប់បាននិងយល់អំពីវេយ្យាករណ៍នៃមេរៀនទី6ក្នុងកម្រិត JLPT N3 នេះដំបូងខ្ញុំសូមលើកឡើងអំពីអត្ថន័យរបស់ Karani Kakete ជាថ្មីម្ដងទៀតអត្ថន័យរបស់ Karani Kakete គឺយើងប្រើប្រាស់ក្នុងអត្ថន័យថានៅចន្លោះចាប់ពីរហូតដល់ណានៅចន្លោះចាប់ពីអ្វីមួយរហូតដល់អ្វីមួយរីឯការប្រើប្រាស់របស់ Karani Kakete គឺយើងអាចប្រើប្រាស់បានតែជាមួយនឹងនាមតែប៉ុណ្ណោះនាមតែប៉ុណ្ណោះបូកជាមួយនឹង Kara ហើយយើងយកនាមមួយទៀតបូកជាមួយនឹងនេះ Kakete ឧទាហរណ៍ថា4月5月យើងចង់និយាយជាភាសាខ្មែរថានៅចន្លោះចាប់ពីខែ4រហូតដល់ខែ5គឺមានផ្ការីកជាច្រើននៅពេលហ្នឹងគឺយើងអាចប្រើប្រាស់ជាទម្រង់ភាសាជប៉ុនគឺ4月から5月にかけてね4月から5月にかけてដែលយើងប្រើប្រាស់ខាងមុខរបស់ខារ៉ាគឺជានាមពេលវេលាខាងមុខរបស់នេះかけてគឺជានាមពេលវេលាមួយក៏ប៉ុន្តែដូចតែខ្ញុំបាននិយាយអំពីដើមដំបូងនៃវីដេអូរបស់យើងហើយថានៅខាងមុខរបស់ Kara ឬក៏ Nikakete វាជានាមមួយដែលមិនកំណត់ថាជាពេលវេលានោះទេវាអាចជាតំបន់ណាមួយឬក៏វាអាចជាផ្នែកណាមួយក៏បានដែរណាពីផ្នែកណាមួយរហូតដល់ផ្នែកណាមួយឧទាហរណ៍យើងមានអ្នកគ្រូថ្នាក់ដោយសារតែភ្លើងឆេះផ្ទះឬក៏ផ្ទុះគេនៅពេលហ្នឹងគឺគាត់បានត្រូវរបួសចាប់ពីស្មារហូតដល់ចង្កេះហើយជាដើមអញ្ចឹងគឺយើងអាចប្រើប្រាស់ទម្រង់វចកនេះ Kara Nikakete នេះផងដែរនៅឧទាហរណ៍ផ្សេងៗទៀតមាននៅក្នុងកម្មវិធី Share to You 168របស់ពួកខ្ញុំអ្នកទាំងអស់គ្នាអាចធ្វើការទាញយកហើយអាចឆែកមើលនៅទម្រង់វចកKara Nikakete នៅក្នុង JLPT N3 ដែលមាននៅក្នុងកម្មវិធីរបស់ពួកខ្ញុំណាអូខេតោះឥឡូវយើងតមកមុខទៀតដែលយើងនិយាយអំពីចំណុចប្រុងប្រយ័ត្នមួយចំនួននៅពេលយើងប្រើប្រាស់ជាមួយនឹង Kara Nikakete ដែលសារតែខ្លាចក្រែងអ្នកទាំងអស់គ្នាបង្កើតប្រយោគទៅអាចនឹងមានចំណុចមួយចំនួនវាមិនត្រឹមទៅជាមួយនឹងវេយ្យាករណ៍ដែលត្រូវប្រើប្រាស់ជាមួយនឹង Kara Nikakete នេះក្នុងចំណុចប្រុងប្រយ័ត្នគឺមានតែមួយទេដែលគេប្រាប់យើងគឺ Atonobun wa ikai dake no koto dewa naku renzoku teki na koto da ne គាត់ថាប្រយោគនៅខាងក្រោយរបស់ Nikakete Kara Nikakete មិនអាចជាឬក៏មិនមែនជារឿងរ៉ាវតែមួយដងឬតែមួយវាគឺជារឿងណាមួយដែលតបជាប់ជាប់គ្នាដែលមានជាបន្តបន្តគ្នាទើបយើងអាចប្រើប្រាស់ទម្រង់វចកKara Nikakete បានអញ្ចឹងវាតជាប់គ្នាយ៉ាងម៉េចឬក៏វាមិនអាចជារឿងមួយដែលមានតែម្ដងយ៉ាងម៉េចខ្ញុំសូមលើកឡើងឧទាហរណ៍បង្ហាញអ្នកតគ្នាអ្នកតគ្នាអាចមើលពីប្រយោគមួយនេះបានពីប្រយោគនេះតើវាខុសគ្នាយ៉ាងម៉េចទី1គឺជាប្រយោគមួយដែលមិនត្រឹមត្រូវគេថា AA គីការ BA គីនីខាកេតេ私のアパートがありますបតមមួយទីគឺ AA គីការ BA គីនីខាកេតេアパートがたくさん並んでいます
ចឹងពីប្រយោគមួយនេះខុសគ្នាត្រង់ចំណុចប្រយោគខាងក្រោយរបស់ពួកគាត់ណាប្រយោគខាងក្រោយរបស់ពួកគាត់នេះទីមួយគឺខាងក្រោយរបស់គាត់គឺ "Se watashi no apato ga arimasu" ចឹងគាត់និយាយតែរឿងតែមួយទេគឺគាត់មានផ្ទះរបស់គាត់ណារីឯខាងក្រោមគឺ "Apato ga takusan narande imasu" ឯត្រង់ចំណុចនេះគាត់ចង់និយាយថាគឺមាន apartment ជាច្រើនបានតម្រង់តម្រៀបជួរគ្នាណាមាន apartment ជាច្រើនបានតម្រៀបចាប់ពីចន្លោះពីស្ថានីយ៍A រហូតដល់ស្ថានីយ៍ណានី B នេះអញ្ចឹងត្រង់ចំណុចនេះគឺគាត់ចង់បង្ហាញអំពីចន្លោះពីកន្លែងណាមួយរហូតដល់កន្លែងណាមួយដែលមានរឿងរ៉ាវវាតគ្នាអូខេតឥឡូវយើងមើលឧទាហរណ៍ទី2មួយទៀតគឺ夜中から明け方にかけて陳さんが訪ねてきました。もう一つ夜中から明け方にかけて雨が降りましたね。អញ្ចឹងត្រង់ចំណុចនេះគឺយើងចង់លើកឡើងអំពីប្រយោគមួយខាងលើគឺជាប្រយោគមួយដែលមិនត្រឹមត្រូវគឺគាត់ចង់និយាយថាឈិនគឺគាត់បានមកលោកឈិនគឺគាត់បានមកលេងមកសួរសុខទុក្ខពួកយើងនៅចាប់ពីចន្លោះម៉ោងពេលយប់កណ្ដាលទៀតរហូតដល់ព្រឹកព្រលឹមនៃព្រឹកព្រលឹមអញ្ចឹងការត្រង់ចំណុចខាងក្រោយនេះគឺជារឿងរ៉ាវមួយដែលកើតតែម្ដងឬក៏រឿងរ៉ាវតែមួយដងអញ្ចឹងយើងមិនអាចប្រើប្រាស់ជាមួយនឹងខារ៉ាខាកេទេខារ៉ាខាកេតេតើតបង្ហាញអំពីរឿងណាមួយដែលបានកើតឡើងតគ្នាតជាប់គ្នាក្នុងចន្លោះម៉ោងមួយហ្នឹងទើបយើងអាចប្រើប្រាស់ខារ៉ានេះខាកេតេបានណាអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការសង់ប្រយោគបានដោយប្រុងប្រយ័ត្នត្រង់ចំណុចហ្នឹងថាប្រយោគខាងក្រោយរបស់នេះខាកេតេมันអាចជារឿងរ៉ាវមួយដែលយើងនិយាយតែរឿងរ៉ាវតែមួយដងនោះទេត្រូវតែជារឿងរ៉ាវមួយដែលបង្ហាញអំពីការកើតឡើងតគ្នាទើបយើងអាចប្រើប្រាស់បានណាឧទាហរណ៍ថាឧទាហរណ៍មិនមានតែខ្ញុំបានលើកអញ្ចឹងចាប់ពីខែ4រហូតដល់ខែ5ណាចន្លោះចាប់ពីខែ4រហូតដល់ខែ5គឺមានផ្ការីកស្គូស្គីជាច្រើនអញ្ចឹងមានថាផ្កាជាច្រើនក៏បានរីកបន្តគ្នានៅពេលនេះគឺយើងអាចប្រើប្រាស់ទម្រង់វេយ្យាករណ៍មួយនេះបានណាអូខេតោះឥឡូវយើងមើលឧទាហរណ៍ដែលតកតងជាមួយនឹងខារ៉ានីខាកេតេនេះទាំងអស់គ្នាឧទាហរណ៍ទីមួយដែលខ្ញុំបានលើកឡើងគឺថៃហ្វូនូអេកយោដេសាក់យ៉ាការ៉ាកេសានីខាកេតេ激しい雨が降り続いた。台風の影響で、昨夜から今朝にかけて激しい雨が降り続いた。チープヨピサークマイク、ダイサータアティプルプショプチュー、ね、影響アティプル、チャッピヨプメンロホダプラグメン、プリンネタプトエテレアヤンクランクラン。ね、អញ្ចឹងត្រង់ចំណុចខាងក្រោយនេះក៏ជាប្រយោគមួយដែលបង្ហាញអំពីហេតុការណ៍មួយដែលបានកើតឡើងជាបន្តទៅរឿងរ៉ាវមួយដែលបានកើតឡើងតគ្នាតជាប់គ្នាណានៅក្នុងចន្លោះពីពេលមួយនេះរហូតដល់ពេលមួយនេះឧទាហរណ៍ពីរគឺこの辺りでは4月から5月にかけていろいろな花が咲きますね。咲くこの辺りでは4月から5月にかけていろいろな花が咲く。ដែលជាភាសាខ្មែរគឺនៅម្ដុំនេះចន្លោះចាប់ពីខែ4រហូតដល់ខែ5គឺមានការរីកជាច្រើននេះការផ្សេងផ្សេងនេះនឹងវាបានរីកដូច្នេះគឺចង់និយាយអំពីរឿងរ៉ាវនៃការនឹងផ្កានឹងគឺបានរីកតគ្នានៅក្នុងចន្លោះចាប់ពីខែ4រហូតដល់ខែ5អូខេអញ្ចឹងសម្រាប់ឧទាហរណ៍ផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាក៏អាចធ្វើការស្វែងរកបានដែរនៅក្នុង application របស់ពួកខ្ញុំដែលមានឈ្មោះថា SiaTuYu 168អ្នកទាំងអស់គ្នាអាចធ្វើការទាញយកដាក់អក្កថ្លៃនោះទេក្រៅពីវិជ្ជករ JLPTN3 អ្នកទាំងអស់គ្នាក៏អាចធ្វើការស្វែងរកនៅវីដេអូផ្សេងផ្សេងទៀតផងដែរដែលមាននៅក្នុង YouTube របស់ពួកខ្ញុំមានឈ្មោះថារៀនអំពីជប៉ុនទាំងអស់គ្នាជាចុងក្រោយគឺជាប្រយោគមួយដែលខ្ញុំបានលើកឡើងនៅដើមវីដេអូរបស់យើងដែលប្រយោគមួយនោះគឺមានន័យថាស្ទីមមួយនេះមានប្រជាប្រិយភាពនៅចន្លោះចាប់ពីឆ្នាំ1970ដល់ឆ្នាំ1980
ដែលជាភាសាជប៉ុនគឺこのスタイルは1970年代から1980年代にかけて流行したものだ。このスタイルは1970年代から1980年代にかけて流行したものだ。ជាចុងក្រោយខ្ញុំមកឆាយសូមអរគុណច្រើនចំពោះការតាមដានរបស់អ្នកទាំងអស់គ្នាហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀនក្រោយៗទៀត. Bye bye.